อគុណសម្រាប់ការជួយមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានរូបមន្តពិសេសក្នុងការធ្វើជ្រក់ល្ហុងដែលមានរសជាតិឆ្ងាញ់សរសៃល្ហុងឡើងថ្លាហើយស្រួយឆ្ងាញ់បងប្អូនចាយើងអាចយកជ្រក់ទៅញ៉ាំជាមួយសាច់ចង្កាក់គ្រប់ប្រភេទឬក៏ញ៉ាំជាមួយប្រហិតត្រីឬក៏ជាមួយនំប៉័ងសាច់ក៏បានដែរណាបងប្អូននៅវីដេអូក្រោយនាងខ្ញុំនឹងបង្ហាញបងប្អូនពីវិធីចម្អិនប្រហិតត្រីដ៏ឈ្ងុយឆ្ងាញ់សម្រាប់ញ៉ាំជាមួយជ្រក់ទៀតផងណាចាប៉ុន្តែនៅក្នុងវីដេអូនេះគឺយើងរៀនធ្វើជ្រក់សម្រាប់ទុកញ៉ាំទាំងអស់គ្នាសិនណាបងប្អូនចាហើយរត់តែពិសេសទៅទៀតនោះគឺជ្រក់នេះគឺយើងអាចទុកញ៉ាំបានច្រើនថ្ងៃទៀតផងណាចាសូមទស្សនាវិធីធ្វើជាមួយនាងខ្ញុំទាំងអស់គ្នាណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនសម្រាប់បន្លែដែលយើងយកមកធ្វើជ្រក់បងប្អូនគឺមានតែត្រសក់ការ៉ុតចាខ្ញីជាមួយនឹងល្ហុងបងប្អូនហើយក៏មាននៅម្ទេសចាជាមួយនឹងខ្ទឹមសចាហើយក៏មានជាមួយនឹងខ្ទឹមក្រហមដែរបងប្អូនសម្រាប់បន្លែក្នុងការធ្វើជ្រក់គឺមានតិចមែនប៉ុន្តែនៅពេលដែលយើងធ្វើជ្រក់ហើយគឺមានរសជាតិឆ្ងាញ់មែនតើណាចាហើយគ្រឿងផ្សំផ្សេងទៀតបងប្អូនមានដូចជាស្ករសចាជាមួយនឹងអំបិលចាហើយក៏មានជាមួយនឹងទឹកត្រីបងប្អូនចាហើយចុងក្រោយនេះគឺទឹកខ្មេះចាជាដំបូងហ្នឹងគឺនាងខ្ញុំចាប់ផ្ដើមចិតសម្បកល្ហុងហើយនឹងការ៉ុតឲ្យស្អាតសិនណាបងប្អូនហើយសម្រាប់ល្ហុងនេះដែរនៅពេលដែលយើងចិតសម្បកស្អាតហើយបងប្អូនគឺយើងត្រូវយកគ្រាប់ចេញឲ្យអស់ដែរចាហើយសម្រាប់ខ្ញីវិញក៏យើងធ្វើការចិតសម្បកចេញដូចគ្នាណាបងប្អូនសម្រាប់ការធ្វើជ្រក់ចាប្រសិនបើយើងបន្ថែមខ្ញីនឹងធ្វើឲ្យជ្រក់របស់យើងកាន់តែឆ្ងាញ់ណាបងប្អូនចានៅពេលដែលយើងសម្អាតសម្បកស្អាតហើយបងប្អូនគឺយើងចាប់ផ្ដើមយកល្ហុងនេះមកឈូសជាសរសៃបែបនេះចាតែល្ហុងក៏ល្អសម្រាប់អ្នកដែលព្យាយាមសម្រក់ទម្ងន់តាមបែបធម្មជាតិណាដោយសារតែជាតិសរសៃជាតិទឹកវីតាមីននិងសារធាតុរ៉ែដែលមាននៅក្នុងផ្លែល្ហុងបងប្អូនផ្លែល្ហុងគឺជួយប្រសើរឡើងនូវសុខភាពបេះដូងព្រោះមានវីតាមីនប្រឆាំងអុកស៊ីតកម្មដ៏មានឥទ្ធិពល3ប្រភេទណាគឺវីតាមីន A វីតាមីន C និងវីតាមីន E ចាក្នុងការការពារបញ្ហាផ្សេងដូចជាបញ្ហាបេះដូងនិងជំងឺទឹកនោមផ្អែមជាដើមបងប្អូនសម្រាប់ការ៉ុតវិញក៏យើងធ្វើការឈូសជាសរសៃដូចគ្នាបងប្អូនចាការ៉ុតគឺជួយដល់ភ្នែកចាធ្វើឲ្យមានតុល្យភាពជាតិស្ករនៅក្នុងឈាមណាការ៉ុតល្អណាស់ចាសម្រាប់ការគ្រប់គ្រងទម្ងន់ណាការ៉ុតក៏អាចកាត់បន្ថយហានិភ័យនៃជំងឺមហារីកដែរណាបងប្អូនចាប្រាប់ជ្រក់របស់នាងខ្ញុំគឺមាន2 style បងប្អូនចាទី1គឺឈូសជាសរសៃចាទី2គឺចិត្តជាបន្ទះស្ដាងបែបនេះណាចាដោយសារតែទី1គឺបន្លែរបស់យើងនៅពេលដែលស្ដើងគឺពិបាកកាន់ក្នុងការឈូសបងប្អូនចាហើយទី2គឺដោយសារនៅក្នុងក្រុមគ្រួសាររបស់នាងខ្ញុំហ្នឹងគឺមានអ្នកដែលចូលចិត្តញ៉ាំជ្រក់ប្រភេទជាសរសៃបងប្អូនចាហើយនឹងមានអ្នកដែលចូលចិត្តញ៉ាំជ្រក់ជាប្រភេទជាចំណិតស្ដាងបែបនេះណាចាហើយដូច្នេះហើយដើម្បីកុំឲ្យខាតគឺនាងខ្ញុំធ្វើទាំងពីរតែម្ដងបងប្អូនធ្វើទាំងសរសៃនិងធ្វើជាចំណិតរួមគ្នាតែម្ដងចាអ្វីដែលពិសេសនោះគឺពេលដែលយើងញ៉ាំបងប្អូនជ្រក់របស់យើងគឺឆ្ងាញ់ណាស់ចាព្រោះមានទាំងជាតិសរសៃនិងជាតិចំណិតចូលគ្នាតែម្ដងចាប្រសិនមកបងប្អូនមិនធ្លាប់សាកធ្វើលាយគ្នាពី style ដូចនាងខ្ញុំទេបងប្អូនអាចសាកល្បងធ្វើបានណាចាគ្នាថាញ៉ាំទៅគឺឆ្ងាញ់ប្លែកមាត់តែម្ដងបងប្អូនតមកទៀតគឺនាងខ្ញុំចាប់ផ្ដើមហាន់ខ្ញីចាជាសរសៃស្ដើងដូចគ្នាណាបងប្អូនសម្រាប់ខ្ញីនៅពេលដែលយើងយកមកធ្វើជ្រក់បងប្អូនគឺធ្វើឲ្យជ្រក់របស់យើងគឺមានក្លិនឈ្ងុយឆ្ងាញ់មែនតើចាពិសេសនៅពេលដែលយើងញ៉ាំប៉ះខ្ញីបន្តិចគឺមានអារម្មណ៍ថាឆ្ងាញ់មែនតើណាជ្រក់របស់យើងបងប្អូនហើយខ្ញីក៏ជួយកម្រិតជាតិស្ករក្នុងឈាមចាខ្ញីមានប្រសិទ្ធភាពក្នុងការព្យាបាលជំងឺទឹកនោមផ្អែមជាពិសេសអ្នកដែលមានជំងឺទឹកនោមផ្អែមប្រភេទទី2បងប្អូននឹងជួយគ្រប់គ្រងកម្រិតជាតិស្ករក្នុងឈាមរបស់យើងបានយ៉ាងល្អទៀតផងណាចាសម្រាប់ត្រសក់វិញបងប្អូនគឺមាននៅកាឡូរីទាប
ជាជំរឿនដ៏ល្អសម្រាប់អ្នកចង់បញ្ចុះទម្ងន់ណាចានឹងជួយដល់សុខភាពរបស់យើងទៀតផងណាបងប្អូនចាជាពិសេសណាក្នុងត្រសក់មួយផ្លែមានជាតិទឹកប្រហែលជា96%វាជួយជំរុញដល់ជាតិទឹកដល់សំណើមនៅក្នុងរាងកាយរបស់យើងបានយ៉ាងល្អចាហើយបន្តមកទៀតគឺនាងខ្ញុំយកល្ហុងជាមួយនឹងការ៉ុតនេះបងប្អូនមកច្របាច់ជាមួយនឹងអំបិលបន្តិចទេចាគឺយើងធ្វើការច្របាច់ទាំងអស់ជាមួយគ្នាតែម្ដងបងប្អូនទាំងល្ហុងសរសៃជាមួយនឹងល្ហុងចំណិតចាបងប្អូនចាដោយនាងខ្ញុំប្រើអំបិលមួយស្លាបព្រាបាយបងប្អូនចាដើម្បីច្របាច់ជាមួយនឹងល្ហុងជាមួយនឹងការ៉ុតរបស់យើងហ្នឹងណាតតែរាងទន់បន្តិចសិនណាបងប្អូននៅពេលដែលល្ហុងហើយនឹងការ៉ុតរបស់យើងរាងទន់បន្តិចហើយបងប្អូនគឺយើងយកមកពូតយកទឹកចេញចាបន្ទាប់ពីយើងយកល្ហុងនេះពូតទឹកចេញរួចរាល់ហើយបងប្អូនគឺយើងយកមកលាងទឹកឲ្យស្អាតណាបងប្អូនចាយើងលាងទឹកដើម្បីជំរះជាតិអំបិលហ្នឹងចាយើងអាចលាងមួយទឹកឬក៏ពីរទឹកដើម្បីឲ្យសាច់ល្ហុងហើយនិងការ៉ុតរបស់យើងហ្នឹងគឺស្អាតល្អចាបន្ទាប់ពីលាងល្ហុងរួចហើយគឺនាងខ្ញុំយកទឹកហ្នឹងបងប្អូនចាដាក់ជាមួយនឹងតកចាដើម្បីទុកត្រាំល្ហុងដែលយើងបានលាងរួចស្អាតអមាញ់មិញនេះណាបងប្អូនចាយើងដាក់ត្រាំប្រហែលជា15ទៅ20នាទីណាបងប្អូនយើងត្រាំទុកចោលសិនណាចាកំឡុងពេលដែលយើងកំពុងតែត្រាំល្ហុងនេះបងប្អូនគឺនាងខ្ញុំចាប់ផ្ដើមហាន់ខ្ទឹមសជាមួយនឹងខ្ទឹមក្រហមជាចំណិតទៅចាសម្រាប់ការធ្វើជ្រក់គឺមិនអាចខ្វះបានទេបងប្អូនខ្ទឹមសនិងខ្ទឹមក្រហមណាខ្ទឹមសគឺមាននៅកាឡូរីទាបមានខ្លាញ់ឆ្អែតមានសូដ្យូមមានសារធាតុរ៉ែនិងវីតាមីនជាច្រើនដែលល្អសម្រាប់សុខភាពរបស់យើងណាបងប្អូនសម្រាប់ខ្ទឹមក្រហមផ្ទុកទៅដោយសារធាតុអង់ទីអូបទិកមានឥទ្ធិពលបំផុតក្នុងការព្យាបាលជំងឺផ្សេងៗចាខ្ទឹមក្រហមមាននៅជីវជាតិខ្ពស់សម្បូរទៅដោយជាតិសរសៃវីតាមីនសារធាតុរ៉ែសារធាតុប្រឆាំងអុកស៊ីតកម្មនិងសមាសធាតុសរីរាង្គដែលមានប្រយោជន៍ជាច្រើនចំពោះសុខភាពរបស់យើងបងប្អូនបន្តមកទៀតគឺនាងខ្ញុំស្រង់ល្ហុងនិងការ៉ុតដែលបានត្រាំទឹកកកអបាញ់មិញនេះបងប្អូនទុកឲ្យស្រស់ទឹកបន្តិចសិនណាដោយយើងមិនបាច់ច្របាច់យកទឹកចេញទៀតទេសម្រាប់ពណ៌ការ៉ុតនិងល្ហុងរបស់យើងគឺថ្លាល្អមែនតើណាបងប្អូនទុកឲ្យស្រស់ទឹកបន្តិចសិនឥឡូវនេះខ្ញុំមកលាយគ្រឿងផ្សំដែលនាងខ្ញុំប្រើអំបិលចុងស្លាបព្រាបាយបងប្អូនជាមួយនឹងទឹកត្រី3ស្លាបព្រាបាយហើយសម្រាប់ទឹកខ្មេះវិញបងប្អូនគឺនាងខ្ញុំប្រើចំនួន5ស្លាបព្រាបាយហើយសម្រាប់ស្ករសនេះវិញគឺនាងខ្ញុំប្រើចំនួន6ស្លាបព្រាបាយបងប្អូនរួចហើយគឺយើងកូរឲ្យគ្រឿងផ្សំរបស់យើងនឹងគឺរលាយសព្វចូលគ្នាបងប្អូននៅពេលដែលគ្រឿងផ្សំរបស់យើងនឹងរលាយសព្វចូលគ្នាល្អហើយចុងក្រោយគឺយើងបន្ថែមជាមួយនឹងខ្ទឹមសខ្ទឹមក្រហមដែលយើងបានហាន់ទុកអំបាញ់មិញនេះសម្រាប់ទឹកគ្រឿងផ្សំនេះដែរគឺយើងត្រូវការរសជាតិរាងមុតបងប្អូនគឺមុតប្រៃផ្អែមនិងជូរសម្រាប់រសជាតិនេះដែរបងប្អូនអាចបន្ថែមបន្ថយតាមការចូលចិត្តគ្រឿងផ្សំរៀបចំរួចរាល់នេះខ្ញុំចាប់ផ្ដើមធ្វើជ្រក់ហើយបងប្អូនដោយដាក់បន្លែរបស់យើងនឹងមានល្ហុងនិងការ៉ុតនឹងចូលជាមួយនឹងត្រសក់ផងដែរណាបងប្អូនដោយបន្ថែមជាមួយនឹងទឹកគ្រឿងផ្សំដែលយើងបានលាយទុកអំបាញ់មិញនេះបងប្អូន
រួចហើយគឺយើងធ្វើការច្របល់ឲ្យចូលជាតិគ្នាបងប្អូនហើយប្រសិននៅពេលដែលបងប្អូនច្របល់ហើយចាបងប្អូនអាចភ្លក់មើលប្រសិនបើមានស្ទើររសជាតិអាចបន្ថែមតាមចំណង់ចំណូលចិត្តបានណាចាបងប្អូនចាសម្រាប់សាច់ល្ហុងនិងការ៉ុតរបស់យើងនេះវិញគឺថ្លាល្អហើយស្រួយឆ្ងាញ់មែនតើណាចាហើយជាពិសេសទៅទៀតណាបងប្អូនគឺយើងអាចច្រកកែវឬក៏ប្រអប់ចាដាក់ក្លាសេនៅក្នុងទូទឹកកកញ៉ាំបានជាច្រើនថ្ងៃទៀតផងណាចាយើងអាចទុកញ៉ាំជាមួយនឹងសាច់អាំងគ្រប់ប្រភេទណាបងប្អូនប្រហិតត្រីនិងញ៉ាំជាមួយនំប៉័ងសាច់ក៏បានដែរណាចាសម្រាប់ជ្រក់របស់នាងខ្ញុំនេះអាចក្លាសេទុកញ៉ាំមួយសប្តាហ៍ណាបងប្អូនហើយរសជាតិវិញនៅតែស្រួយឆ្ងាញ់ដដែលសម្រាប់ពណ៌នៅតែស្រស់ដដែលណាបងប្អូនកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាណាបងប្អូនចាយើងធ្វើញ៉ាំខ្លួនឯងបែបនេះគឺឆ្ងាញ់ណាស់ចាព្រោះរសជាតិជ្រក់គឺឆ្ងាញ់តាមអ្វីដែលយើងចង់បានណាបងប្អូនហើយជាពិសេសគឺស្រួយល្អទៀតផងណាចាមិនត្រឹមតែមានរសជាតិឆ្ងាញ់ពណ៌ជ្រក់វិញក៏ស្រស់ថ្លាគួរឲ្យចង់ញ៉ាំណាបងប្អូនចាហើយជាពិសេសទៅទៀតនោះគឺមាននៅអនាម័យល្អចាញ៉ាំហើយមិនប៉ះពាល់ដល់សុខភាពរបស់យើងទៀតផងណាចាប្រសិនបើបងប្អូនចូលចិត្តញ៉ាំហឹលណាបងប្អូនអាចបន្ថែមម្ទេសនៅពេលដែលយើងធ្វើជ្រក់នេះបានយើងដាក់ជាមួយគ្នាធ្វើឲ្យជ្រក់របស់យើងនឹងរឹតតែឆ្ងាញ់ពិសេសតែម្ដងណាចាសម្រាប់ខ្ញុំវិញត្រូវដាក់ម្ទេសនៅពេលដែលដួសញ៉ាំបងប្អូនពីព្រោះកូននិងក្រុមគ្រួសារនឹងខ្ញុំគឺមិនសូវចេះញ៉ាំហឹលទេចាហើយប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាសូមជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានជួបជាមួយនឹងអាដាចាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាចាហើយប្រសិនបើបងប្អូនណាមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាហើយជាពិសេសទៅទៀតនោះនៅវីដេអូក្រោយនាងខ្ញុំនឹងបង្ហាញបងប្អូនអំពីវិធីចម្អិនប្រហិតត្រីដ៏ឈ្ងុយឆ្ងាញ់សម្រាប់ញ៉ាំជាមួយជ្រក់យើងផងដែរណាបងប្អូនចាក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួបគ្នានៅវីដេអូក្រោយចាជាមួយនឹងវិធីធ្វើប្រហិតត្រីដ៏ឈ្ងុយឆ្ងាញ់ណាបងប្អូនអរគុណជម្រាបលា